សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel របស់ Min Yukiko ដែលថ្ងៃនេះ Min នឹងមកបន្តសាយរឿងស្នេហាព័ន្ធឆ្នាំរបស់យើងជាបន្តទៀតដោយផ្ដើម chapter ទី4នេះយើងមកឃើញថា Sing ក៏គាត់កំពុងតែរករកមឈូសខ្មៅនៅក្នុងបន្ទប់សម្ងាត់មួយនឹងអញ្ចឹងហើយបន្ទាប់មកគាត់ក៏បានទៅដល់កន្លែងមួយហើយក៏ឃើញថាមឈូសខ្មៅនឹងគឺពិតជានៅកន្លែងនឹងពិតមែនហើយគាត់ក៏បាននិយាយថាតើនឹងមិនគឺជាមឈូសខ្មៅមួយនឹងបន្ទាប់មកយើងឃើញថាទាំងមុខរបស់គាត់គឺឆ្ងល់ខ្លាំងមែនទែនដោយសារតែគាត់បានឃើញថានៅកន្លែងនឹងគឺមានគុកចំនួន9ហើយក្នុងគុកនីមួយៗនឹងគឺសុទ្ធតែជាក្រុងឆ្អឹងខ្មោចមនុស្សទាំងអស់ហើយគាត់ក៏បានគិតដែរថាមានអ្វីម្យ៉ាងកំពុងតែចេញពីក្រុងឆ្អឹងទាំង9ហ្នឹងហើយបើមើលតាមសាសនាដែលមាននៅគ្រប់កន្លែងនៅលើរាងកាយគ្មានអ្វីគួរឲ្យកត់សម្គាល់នោះទេគាត់តែថាសម្រាប់ទៅគ្រប់កន្លែងទាំងអស់ហ្នឹងត្រូវបានកាត់ផ្ដាច់ប៉ុន្តែត្រូវបានតបចុះវិញដោយខ្សែលួសហើយហ្គេមទាំងអស់ហ្នឹងមើលទៅវាមានភាពស្អាតខ្លាំងមើលទៅក្រុងឆ្អឹងទាំងអស់ហ្នឹងប្រហែលជាមិនតិចសតវត្សទេមើលទៅឯសន្និដ្ឋានបានថាក្រុងឆ្អឹងទាំងអស់ហ្នឹងប្រហែលជាមួយសតវត្សជាងហើយម្យ៉ាងទៀតក្រុងឆ្អឹងទាំងអស់ហ្នឹងមានសភាពស្ងួតខ្លាំងអញ្ចឹងហើយមានន័យថាក្រុងឆ្អឹងហ្នឹងគឺមិនមែនត្រូវបានកប់ហើយជាយកមកវិញទេគឺពួកគេត្រូវបានរក្សាទុកយ៉ាងប្រុងប្រយ័ត្ននៅក្នុងបន្ទប់ស្ងួតមួយហ្នឹងម្យ៉ាងវិញទៀតអ្វីដែលចម្លែកនោះគឺក្រុងឆ្អឹងទាំងអស់ហ្នឹងមានមុខស្តៀងគ្នាខ្លាំងមែនទែនហើយគាត់បានបន្ថែមទៀតថាបើសិនជាវិនិច្ឆ័យតាមឆ្អឹងអន្តគីពួករដ្ឋទាំងអស់ហ្នឹងប្រហែលជាមានកម្ពស់ប្រហែលគ្នាហើយនឹងមានស្ថានឆ្អឹងសើដែលដូចគ្នាទាំងស្រុងហើយនោះវាមិននឹងអាចទៅរួចទៅក្នុងរយៈពេល1000ឆ្នាំបរិយាទាំង9នាក់នេះគឺមកពីសម័យកាលខុសៗគ្នាដែលមានភេទកម្ពស់និងសំណង់រូបរាងដូចគ្នាហើយត្រូវមកស្លាប់នៅក្នុងផ្ទះបុរាណមួយនេះតើវាមានរឿងចៃដន្យបែបហ្នឹងដែរហើយគាត់បានគិតបន្តទៀតថាតើវាអាចទៅរួចបានយ៉ាងម៉េចហើយតើនៅលើលោកនឹងមានរឿងអីកើតឡើងខ្លះទៅបន្ទាប់ពីគិតបានដល់ធំនេះគាត់ស្រាប់តែលើសម្លេងចម្លែកចេញមកហើយគាត់ក៏ងាកទៅឃើញថាមឈូសគឺស្រាប់តែបើកខ្លួនឯងតែម្ដងហើយគាត់ក៏ឆ្ងល់ដែរមិនបានមឈូសហ្នឹងគឺបើកខ្លួនឯងអញ្ចឹងហើយនៅពេលដែលមឈូសបើកហ្នឹងគាត់ក៏បានឃើញថាសាស័ព្ទដែលនៅក្នុងមឈូសហ្នឹងគឺមានពាក់កណ្ដាលមនុស្សពាក់កណ្ដាលពស់ហើយគាត់ឡើងភ័យហ្មងហើយគាត់ក៏ឆ្ងល់ដែរថាមិនបានមានរឿងទាំងអស់ហ្នឹងកើតឡើងបានអញ្ចឹងហើយយើងបានឃើញថាកាមដែលគាត់ចង់រកហ្នឹងគឺវាកំពុងតែរុំព័ទ្ធបេះដូងដែលនៅក្នុងខ្លួនរបស់អ៊ីឡាងនឹងឯងប៉ុន្តែមើលស្ទុះក្រោយមកហ្នឹងរាងកាយរបស់អាស៊ីងហ្នឹងគឺវាស្រាប់តែចម្លែកមកតែម្ដងគឺគាត់អាចរើខ្លួនបានទេហើយស្រាប់តែមានអ្វីមួយគឺកំពុងតែបញ្ជាគាត់យកហ្មងហើយនៅពេលហ្នឹងដែរហ្នឹងក្រុងឆ្អឹងមួយស្រាប់តែខ្លាចក្បាលវាចុះមកតែម្ដងហើយពេលហ្នឹងអាស៊ីក៏គាត់អាចរើខ្លួនរបស់គាត់មកវិញបានដូចគ្នាប៉ុន្តែខណៈពេលដែលគាត់រើខ្លួនបានហ្នឹងស្រាប់តែមានអ្វីម្យ៉ាងមួយទៅវាគួរឲ្យខ្លាចខ្លាំងមែនទែនហក់មកខាំគាត់យកហ្មងហើយប៉ុន្តែគឺត្រូវបានគាត់គេចផុតហើយស៊ីនៅពេលដែលគាត់ឃើញអញ្ចឹងគាត់ក៏ព្យាយាមរត់ដូចគ្នាដោយសារតែបើមិនរត់គឺងាប់នឹងហើយអញ្ចឹងហើយគឺគាត់ព្យាយាមធ្វើមិនក៏ដោយគឺរត់ចេញពីក្រៅបន្ទប់នឹងឲ្យបានមុនសិននិយាយរួមទៅកន្លែងហ្នឹងគឺឃើញថាកូនស្រីគឺស្អាតខ្លាំងមែនតើហ្មងចេញមកឡើងសង្ហាថែនសាំប្រោយប៉ុន្តែជប់សិនគេកំពុងតែជួបរឿងស្លាប់រស់ហើយមានមកឃើញសង្ហាអីណានេះហើយគាត់ពេលគាត់រត់ហ្នឹងគាត់ជឿជេរសត្វហ្នឹងដែរថាអាហ្នឹងគឺជាសត្វនរកអីគេហ្នឹងមិនបានវាមើលទៅគួរខ្លាចចឹងណាហើយពេលកំពុងតែរត់ហ្នឹងក៏គាត់ជឿគិតដែរថាបើគិតទៅបើតាមតម្រុយដែលបានបន្សល់ទុកដោយក្រុងឆ្អឹងមួយក្នុងចំណោមក្រុងឆ្អឹងទាំងអស់ហ្នឹងគាត់ចាប់ពីពេលដែលពួកគេនៅមានជីវិតវាច្បាស់ណាស់ថាពួកគេគឺមានអាយុប្រហែលជា100ឆ្នាំជាងហើយបន្ទាប់មកក្រុងឆ្អឹងទាំងអស់ហ្នឹងគឺបានគេទុកចោលយ៉ាងយូរវាគ្មានផ្លូវទេដែលក្តៅទាំងអស់នោះទើបតែមានមនុស្សប៉ះពាល់វាហើយគាត់ក៏បានគិតទៀតថាតើក្តារអុកមួយហ្នឹងត្រូវបានគេទុកចោលនៅនឹងយូរហើយឬមួយក៏គើបតែទុកចោលនៅនឹងទេបន្ទាប់មកគាត់ក៏បានគិតទៅពីសម្ដីរបស់ព្រះសង្ឃនោះដែលនិយាយថានៅកន្លែងហ្នឹងគឺវាមានទ្រព្យសម្បត្តិជាច្រើនដែលគាត់ចង់បានអីអញ្ចឹងទៅប៉ុន្តែតើនៅកន្លែងហ្នឹងគឺពិតជាមានទ្រព្យសម្បត្តិជាច្រើនមែនក៏អត់ឬមួយក៏ព្រះសង្ឃចំណានហ្នឹងហើយជាមួយនឹងអ៊ីឡាងហ្នឹងគឺរួមចំណិតនេះដើម្បីបោកបញ្ឆោតគាត់ដើម្បីឲ្យមកកន្លែងហ្នឹងប៉ុន្តែតើហេតុអីទៅខ្ញុំមិនដែលស្គាល់ពួកគេទាំងពីរមិនបានពួកគេទាំងពីររួមចំណិតគ្នាដើម្បីបោកបញ្ឆោតខ្ញុំឲ្យចូលបញ្ហាទាំងអស់ហ្នឹងធ្វើអីប៉ុន្តែគិតបានតែគិតទេគាត់នៅតែបន្តរត់អញ្ចឹងបន្ទាប់ពីរត់បានមកស្ទុះគាត់ក៏បានគិតតទៀតថាវាមានតែហេតុផលមួយប៉ុណ្ណោះគឺថាផ្ទះហ្នឹងគឺជាផ្ទះរបស់ខ្មោចណែស្គាល់សិតរឿងព្រេងនិទានហើយទៅជួបមិញក្នុងមឈូសហ្នឹងឃើញថាកូនប្រុសខ្ញុំគឺពាក់កណ្ដាលពោពាក់កណ្ដាលមនុស្សដែរប៉ុន្តែនៅតែកន្លែងហ្នឹងគិតអត់យល់មិនបានគិតថាផ្ទះហ្នឹងជាផ្ទះរបស់ខ្មោចវិញយីមែនកូនស្រីហ្នឹងគឺឆ្លាតគ្រប់កន្លែងតែទៅពេលកន្លែងហ្នឹងមួយគឺថាងងប្រោយមកក៏ម្លាយតាដៀលកូនស្រីច្រើនពេកទៅជួយស្រីរឿងមួយអត់មានវិញបន្ទាប់ពីគាត់បានរត់ចេញពីបន្ទប់សម្ងាត់មួយហ្នឹងហើយឃើញថាសត្វចម្លែកមួយហ្នឹងគឺអត់បានដេញគាត់បន្តទៀតទេហើយគាត់ឡើងឆ្ងល់ហ្មងថាមិនបានសត្វចម្លែកហ្នឹងលែងដេញគាត់បន្តទៀតអញ្ចឹងបន្ទាប់ពីនេះអាស៊ីក៏គាត់បានឮថាអ៊ីឡាហ្នឹងបាននិយាយថាគាត់នឹងចេញមកក្រៅលឿនដល់ហើយតើគាត់នឹងបានរកឃើញកំណត់នៅក្នុងនឹងអត់បន្ទាប់ពីអាស៊ីឮថាអ៊ីឡានិយាយអញ្ចឹងហើយគាត់បង្វែរកំភ្លើងហ្នឹងមកកាន់អ៊ីឡាតែម្ដងហើយគាត់បានសួរអ៊ីឡាទៅថាអ៊ីឡាហ្នឹងគឺជាអីគេឲ្យប្រកាសអ៊ីឡាហ្នឹងគឺជាមនុស្សជាបិសាចឬមួយក៏ជាខ្មោចនិយាយរួមទៅប្រហែលជាកូនស្រីខ្លាចខ្មោចខ្លាំងមើលទៅហើយអ៊ីឡាក៏គាត់បានតបទៅវិញទៅថាជាមនុស្សជាបិសាចឬមួយក៏ជាខ្មោចតើវាមានអីខុសគ្នាទៅនិយាយរួមទៅចម្លើយកូនប្រុសចេញមកគឺបែបខូលប្រោយហ្នឹងហើយបន្ទាប់ពីស្ដាប់ចម្លើយទៅសានខូលរបស់អ៊ីឡាហើយអាស៊ីមានជាការធំអត់បានបាញ់មកកំភ្លើងតែម្ដងទៅ
អាហ្នឹងហើយឆ្លៃខូលពេកអូនបាញ់មកភ្លើងចឹងបន្ទាប់ពីបាញ់អ៊ីឡាងអស់មកគ្រប់ចឹងហើយអាស៊ីនក៏បានដើរចូលមកជិតអ៊ីឡាងហើយបាននិយាយថាអ៊ីឡាងនឹងបានហូរឈាមច្រើនណាស់ចឹងហើយអ៊ីឡាងក៏មានសាច់មានឈាមដូចជាមនុស្សធម្មតាអញ្ចឹងអាស៊ីនក៏បានបង្ខំឲ្យអ៊ីឡាងនឹងឆ្លើយប្រាប់គាត់មកអ៊ីឡាងនឹងព្យាយាមធ្វើឲ្យគាត់នឹងមកកាន់ទីនេះអ៊ីឡាងអត់ព្រមប្រាប់គាត់ទេគាត់នឹងបាញ់សម្លាប់អ៊ីឡាងនៅកន្លែងហ្នឹងហើយតែការគិតរបស់គាត់គឺខុសឆ្លាអ៊ីឡាងគឺបានខ្លាចនៅការបាញ់សម្លាប់មួយហ្នឹងឯងគាត់បានទាញកំភ្លើងដែលនៅក្នុងដៃរបស់អាស៊ីនហ្នឹងយកមកដាក់កន្លែងទ្រូងរបស់គាត់ទៀតហើយគាត់បានបន្ថែមទៀតថាគាត់បានខ្លាចការស្លាប់ឯងបើសិនជាស្លាប់នៅក្នុងដៃអាស៊ីងគាត់យកព្រមហ្មងហើយបន្ទាប់ពីនិយាយចាប់កន្លែងហ្នឹងគាត់បានទាញយកអាស៊ីងហ្នឹងយកមកថើបហ្មងហើយអាស៊ីងកន្លែងហ្នឹងគឺមានជាការភ្ញាក់ផ្អើលខ្លាំងហ្មងមិនបានអ៊ីឡាងហ្នឹងទាញគាត់យកមកថើបអញ្ចឹងប៉ុន្តែដែលគាត់កំពុងតែកាន់កំភ្លើងហ្នឹងគាត់បានយកកំភ្លើងហ្នឹងយកទៅបាញ់អ៊ីឡាងតែម្ដងអាហ្នឹងហើយហ៊ានពេកហ៊ានទៅឆ្មាក់ស្នាមថាបើកូនស្រីគេឃើញទេគេបាញ់អញ្ចឹងណាឡើងមានជាការផ្អើលបាក់សៃពេញនឹងតែម្ដងហើយសាច់រឿងក៏បានកាន់នៅពេលដែលអ៊ីឡាងគាត់ទើបតែប្រែរូបប្រែរាងរបស់គាត់ទៅជាមានសាច់មានឈាមវិញអង្កាំដែលនៅរុំបេះដូងរបស់គាត់ហ្នឹងវាក៏ត្រូវបានរលាយហើយរាងកាយរបស់គាត់ក៏ត្រូវបានបិទជិតម្ដងបន្តិចហើយការប្រេះសាមនៃរាងកាយហ្នឹងវាក៏ត្រូវបានមានសាច់មានឈាមឡើងវិញប៉ុន្តែចង់និយាយថាមានសាច់មានឈាមនេះអូយស៊ីមែនសាច់ដុំកង់ប្រោយណាហើយមុននឹងបញ្ចប់ chapter ទី4ហ្នឹងក៏គេមានតែ special episode ដើម្បីឲ្យយើងមើលតិចដែរឃើញលោថាมันអស់ចិត្តអីចឹងណាហើយសាច់រឿងកន្លែងនេះគឺអ៊ីឡាងនឹងគាត់បានលូនចូលក្នុងភួយប៉ុន្តែអាស៊ីងក៏បានសួរដល់ការអ៊ីឡាងនឹងថាមិនបានអ៊ីឡាងនឹងចូលក្នុងភួយចឹងឲ្យអ៊ីឡាងនឹងទៅកន្លែងខែរបស់អ៊ីឡាងនឹងវិញទៅប៉ុន្តែអ៊ីឡាងនឹងគឺគាត់អត់ព្រមឯងគាត់សុកចិត្តយកកតុយរបស់គាត់នឹងទៅកេះគៀពេញមុខរបស់អាស៊ីងហ្មងពេលហ្នឹងអាស៊ីងក៏បានចាប់កតុយរបស់គាត់ហើយបាននិយាយថាបានជប់លេងគាត់យកព្រមប៉ុន្តែមួយថ្ងៃហ្នឹងឯងហើយបន្ទាប់មកយើងឃើញថាអាស៊ីងនឹងគឺគាត់ស្រែកពេញហ្នឹងហ្មងហើយអ៊ីឡាងក៏បានដាក់អាស៊ីងទៅថាឲ្យអាស៊ីងនឹងភ្ញាក់ឡើងមនុស្សឈួតអត់មានត្រូវមកស្លាប់ចឹងឯងកន្លែងនេះគឺជាពាក្យសម្ដីរបស់អាស៊ីងម្ដងគាត់បាននិយាយថាឲ្យគាត់តែមកអ៊ីងសោះហ្នឹងប៉ុន្តែគាត់ចំណាយពេលដល់ទៅ1ម៉ាយអ្នកនរគ្នាសាច់គិតមើលគេធ្វើអីគេហើយ chapter ទី4ជាមួយនឹងឈុត special របស់យើងក៏បញ្ចប់ដំណឹងដូចគ្នាអញ្ចឹងហើយជួបគ្នាជាមួយនឹង admin នៅវីដេអូក្រោយទៀតណា Goodbye